ឈប់ភ្លាមខ្ញុំគឺកន្ទួលរមាស់ពីទឹកកខ្វក់សង្ក្រានកុំប្រើទឹកអំបិលមកជូតមុខឲ្យសោះព្រោះវានឹងសម្លាប់មេរោគនិងបន្ថយការរលាកធ្វើឲ្យខ្ញុំមិនអាចរាលដាលពេញមុខអ្នកបានហេតុអ្វីយកទឹកអំបិលក្តៅអ៊ុនៗមកខ្ពក់មាត់ដុសកខ្ញុំខ្ញុំគឺអាក្រក់រមាស់កព្រោះអ្នកឆ្លក់ទឹកកខ្វក់ទឹកអំបិលនឹងសម្លាប់បាក់តេរីនិងបន្ថយការរលាកធ្វើឲ្យខ្ញុំរមាស់កអ្នកលែងបានឈប់ភ្លាមខ្ញុំគឺមុនក្បាលខ្មៅពីសង្ក្រានកុំយកសុទ្ធមកលាបឲ្យបិទក្រដាសជូតមាត់ឲ្យសោះព្រោះពេលវាស្ងួតវានឹងទាញយកខ្លាញ់កខ្វក់ធ្វើឲ្យខ្ញុំត្រូវរបូតចេញពីច្រមុះអ្នកហេតុអ្វីយកទឹកដោះគោជូរលាយក្រូចឆ្មាមកដោះខ្ញុំខ្ញុំគឺស្នាមខ្មៅពីការកកិតខោអាវសើមសង្ក្រានអាស៊ីតឡាក់ទិកនិងជំរុះកោសិកាខុចយ៉ាងទន់ភ្លន់ធ្វើឲ្យខ្ញុំបាត់ទៅហើយក្លៀកអ្នកនឹងសោះហូច ឈប់ភ្លាមខ្ញុំគឺសក់ស្ងួតខូចពីទឹកក្លូរីនសង្ក្រានកុំយកប្រេងដូងមកអបសក់មុនកក់ឲ្យសោះព្រោះវានឹងបន្ថែមប្រូតេអ៊ីននិងសំណើមធ្វើឲ្យខ្ញុំក្លាយជាសក់ទន់រលោងវិញប្រេង កុំផឹកទឹកសីតុណ្ហភាពបន្ទប់ខ្ញុំគឺអាការៈគ្រុនក្តៅពីការលេងទឹកត្រជាក់ឆ្លាស់គ្នានឹងហាលថ្ងៃទឹកធម្មតានឹងជួយកែតម្រូវកម្ដៅក្នុងគាងកាយឲ្យប្រក្រតីធ្វើឲ្យខ្ញុំមិនអាចធ្វើឲ្យអ្នកដេកឈឺឈប់ភ្លាមខ្ញុំគឺបាក់តេរីភ្នែកក្រហមពីសង្ក្រានកុំប្រើទឹកភ្នែកសភនិមិត្តមកបន្តឲ្យសោះព្រោះវានឹងលាងសម្អាតមេរោគនិងបន្ថយការរលាកធ្វើឲ្យខ្ញុំមិនអាចតោងជាប់ភ្នែកអ្នកបាន សួស្តីថ្ងៃសង្ក្រាន្តទាំងអស់គ្នាបើមិនចង់ឲ្យបញ្ហាទាំងនេះរំខានអ្នកកុំភ្លេចចុច follow channel របស់យើងផងណាមានកលឹះថែសុខភាពលយលយៗកថ្ងៃសប្បាយៗណាbye bye.